សិស្សប្រហែលណាលោកគ្រូហាត់កូនសិស្សបើកូនសិស្សមានច្រើនតែវាបែកទៅរកស៊ីអស់ទៅពួកយើងដោះស្រាយជីវភាពឲ្យវាបានយើងសម្រាប់តែខ្លួនយើងមួយថ្ងៃដោះស្រាយគ្រួសារកាលណាយើងឲ្យគេនៅហាត់តតែយើងចាំគេបាទព្រោះคลิปតាមខេត្តបណ្ដាខេត្តនេះគឺថាអត់មានអ្នកណាឧបត្ថម្ភទេមិនដូចអ្នកគេនៅពេញមានក្រសួងធំៗអញ្ចឹងណាបាទគេនៅពេញនោះគេមានរបបរាជការតាមក្រសួងគេឧបត្ថម្ភពីប្រាក់ខែប្រាក់របបអង្គអីតែសម្រាប់ខ្ញុំកូនសិស្សមានដែរប៉ុន្តែដល់ពេលហាត់នេះមានតែ2 3នាក់វាយបានមានបាទបើមិនវាយទេគេតារស់ស៊ីទៅពួកខ្ញុំមានជីវភាពមិនអាចដោះស្រាយទទួលគេបានបាទទីសប្តាហ៍នេះប្រហែលទៅសិស្សម្នាក់2នាក់បាទពីពិសេសគឺកែរំចង់កូនរបស់ខ្ញុំតែម្ដងលពូរាល់ថ្ងៃនោះលពូរស់នៅតាមជីវភាពអីលោកគ្រូជីវភាពវារស់ស៊ីជាធម្មតារត់ម៉ូតូទៅពេលទៅបាទប្រពន្ធគ្រួសារខ្ញុំលក់ដូរនៅផ្សារខ្ញុំក៏នៅរត់ម៉ូតូដប់បាទលោកប្រពន្ធលោកពូលក់ដូរនៅផ្សារណាលោកពូផ្សារណាត់បាទលោកពូពេលទៅលក់ដូរផ្សារណាត់ចាប់ពីម៉ោងប៉ុន្មានទៅម៉ោងប៉ុន្មានចាប់ពីម៉ោងយើងពេលខ្ញុំចេញទៅពីម៉ោង5ភ្លឺចេញទៅបាទដល់ម៉ោង11បានវិលត្រឡប់ចូលមកម៉ោង2បានចេញទៅលក់វិញលោកពូលក់អីគេណាគ្រូសាលោកពូបាទលោកពូលក់អីគេនៅផ្សារណាលក់មាន់បោកយើងនេះបាទលោកពូចាំមាន់ដែរនៅហ្នឹងពូអត់ចាំទេទិញគេមកខ្ញុំមកបោកខ្លួនឯងមានទេមានមាន់ផ្ទះ2 3អត់មានសបុកគាត់ចាំហើយនៅមានផ្ទះខ្លះហ្នឹងបាទឥឡូវខ្ញុំសុំសំណួរទៅកែរំចង់មួយអូនរាល់ថ្ងៃហ្នឹងអូនដែលនៅជាមួយម៉ាក់តាហ្នឹងតើអូនជួយកិច្ចការម៉ាក់តាដែរអូនដែរបាទជួយឥឡូវសូមអូនបញ្យល់ផងពេលអូនភ្ញាក់ទៅក្នុងមួយថ្ងៃកម្មវិធីអូនធ្វើអីខ្លះតាំងពីភ្ញាក់ទៅដល់យប់ពេលព្រឹកដល់យប់បាទខ្ញុំពេលព្រឹកម៉ោង 4 កន្លះខ្ញុំងើបរត់បាទមកពីរត់ងើបហាត់ហើយទៅរៀនបាទអូនរៀននៅណាអូនរៀននៅរៀនភាសាអង់គ្លេសបាទហើយក្នុងកម្មវិធីលក់ដូរប៉ាម៉ាក់អនឡាញហ្នឹងអូនបានជួយធ្វើដែរអូនហើយបាទជួយបោកជួយអីដល់ពេលហាត់ហ្នឹងអូនហាត់តាំងពីអាយុប្រហែលហ្នឹងខ្ញុំហាត់តាំងអាយុ5 ឆ្នាំហើយឥឡូវអូនអាយុប្រហែលហើយឥឡូវខ្ញុំអាយុ24 ឆ្នាំ24 ឆ្នាំបាទហើយសូមសួរលោកពូម្ដងវិញលោកពូការហាត់ក្បាច់គុណបដាល់សេរីយើងហ្នឹងលោកពូមានរបៀបបង្ហាត់លោកពូបាទខ្ញុំមានកម្មវិធីរបស់វាបង្ហាត់បាទសូមលោកពូបញ្យល់ផងយ៉ាងខ្លីការដែលយើងត្រូវបង្ហាត់កូនសិស្សលោកពូត្រូវចាត់ចែងយ៉ាងណាដើម្បីឲ្យកូនសិស្សប្រកែលោកពូបាទក្នុងការបង្ហាត់កូនសិស្សគឺថាក្នុងសាលាមួយយើងត្រូវមានវិន័យបាទមានក្រិតក្រមរបស់សាលាចូលមកយើងធ្វើអប់រំអំពីវិន័យសាលាសិលធម៌ជីវធម៌គោរពពេលវេលាម៉ោងត្រឹមត្រូវការហាត់រៀនគឺថាយកចិត្តទុកដាក់បំពាក់ចំហការពីនិយាយស្ដីដើរហើរគេថាត្រូវមានសិលធម៌សភាពរៀបសារតែមើលម៉ាត់ពេលប្រកួតរឹងប៉ឹងត្រូវមានគុណធម៌ហើយធម្មតាយើងជាអ្នកកីឡាករអត់ត្រូវដើរអួតអេងអាងលើទស្សនិកជនណាឲ្យគេដឹងថាចេះខ្លាំងណាស់កាន់តែសភាពស្លូតណាស់បាទនេះកម្មវិធីផ្នែកសិលធម៌នោះណាកម្មវិធីហាត់គឺយើងសិស្សច្រើនយើងហាត់តាមកម្មវិធីគេថាចូលមកយើងฝึกឡើងឲ្យរត់បាទធ្វើពីរត់មកយើងហាត់តាមមេរបស់យើងបាទមេ1មេ2អីចឹងទៅណាអត់ដូចថាបដាល់យើងឲ្យធ្វើអីមានគេថាយើងមូម៉ងរបៀបកតាក្បាច់របស់វាបាទព្រោះកតាក្បាច់មូម៉ងហ្នឹងវាមានច្រើនអូនប៉ុន្តែខ្ញុំច្រើនពេកខ្លាចទៅខាត់ពេលយើងយកត្រឹមតែ20ផ្លាយ25ក្បាច់ឬ30ក្បាច់តែប៉ុណ្្នឹងទេបាទមូម៉ងក៏នៅក្នុងហ្នឹងកតាវាយបដាល់សេរីក៏នៅក្នុងហ្នឹងដល់កតាអស់ហ្នឹងយើងហាត់ស្មមកទៅកតាអស់ហ្នឹងយើងមិនពិបាកទេចេះអស់ហើយដូចនេះយើងយកមកបង្ហាត់ផ្លែបាទបង្ហាត់ផ្លែវាយសាក់ឲ្យអីចឹងណាបាទ